នេះគឺជាខ្ញុំធ្វើដំណើរទៅវិញបាទគឺទៅ3នាក់កូនគឺថាលិចកោអោលើសំពីងសំពុងតែម្ដងបាទហើយក៏អត់មានអីច្រើនទេបាទគឺយើងរៀបចំទៅពីព្រឹកបាទពីជាមួយម៉ោង6ជាងហើយក៏អត់មានអីច្រើនទេអីវ៉ាន់យើងគឺមានខោកូនអីកូនបាទហើយក៏ចេញដំណើរទៅ ព្រឹកវាជាក់ស្រួលដូច្នេះហើយក៏ចេញទៅព្រលឹមតែម្ដងគឺជាផ្លូវខំគឺថាជិះមានអីស្រួលទេអាហាប់ដល់គឺជាផ្លូវនៃចង់យកថ្មមែនទេថ្មច្រើនហើយមើលទេសភាពបាទពេលព្រលឹមបាទគេអត់ច្បាស់ទេបាទកម្មាហើយគេថាជិះតាមផ្លូវគេថាហុយមែនទេជិះមកហុយទលំតែម្ដងខ្ញុំអត់បើកលឿនទេបើកយឺតយឺតព្រៃដោយសារកូនផងដោះហុយមែនទេ ហើយក៏មើលទេសភាពបាទវាស្រ័យថាស្រស់ស្អាតមែនទេពីព្រឹកបាទដោយសារកាមេរ៉ាខ្ញុំវាអត់សូវច្បាស់បើសិនថាមានកាមេរ៉ាច្បាស់ស្អាតដូចគេថតឆ្អែមមែនទេអានេះក៏មកដល់ហើយបាទគឺឡើងទៅលើផ្ទះគឺមកនេះគឺមកសូត្រតាមើលតែកូនខ្ញុំលើដែរថ្ងៃបាទពាក់កៅនេះក៏ឡើងទៅលើផ្ទះដើម្បីទៅជូនក៏ជូនប្រាក់បាទហើយក៏អត់មានអីច្រើនទេបាទទៅមើលវីដេអូទាំងអស់គ្នា ហើយនេះក៏នៅខាងក្រោយផ្ទះបាទគឺថាមនុស្សច្រើនដែរបាទហើយក៏ញ៉ាំបបរញ៉ាំអីដែរព្រោះមកពីព្រឹកក៏បានញ៉ាំអីទេ។